ស្របពេលដែលជួនរងគ្រោះ២អង្គភាពពុករលួយបានបន្តបង្ខ័យមុខមាត់មន្ត្រីអនុវត្តច្បាប់ខ្លាចជាអ្នកចម្រិតទៀប្រាក់អស់រាប់ម៉ឺនដុល្លារនោះអ្នកនយោបាយក្រៅរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលចាត់ទុកថាវាជាភាពអាម៉ាស់របស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតបើមិនបញ្ជូនមន្ត្រីពាក់ព័ន្ធទាំងនោះទៅផ្តន្ទាទោសតាមច្បាប់តាមការប្រកាសធ្វើគណៈតម្រង់ការលើកឡើងនេះក្រោយពេលមានករណីក្រុមហ៊ុនឯកជនមួយបានប្តឹងលោកគឹមជាតិអនុរដ្ឋលេខាធិការក្រសួងហត្ថប្រាយដែលចោតថា បានចម្រិតទៀប្រាក់ចំនួន100000ដុល្លារជាធនធាននឹងការមិនបាត់ផ្អាអាជីវកម្មរបស់ខ្លួនក្នុងអំឡុងឆ្នាំ2021ជុំវិញបញ្ហានេះណែនាំពីក្រសួងហាផ្ទៃកាលពីថ្ងៃទី8ធ្នូឆ្នាំ2023បានអដឹងថាពីបណ្ដឹងទៅលើលោកកឹមជាតិត្រូវបានបញ្ជូនទៅអាក្យស្នងការនគរបាលជាតិដើម្បីស៊ើបអង្កេតវិញដែលសាជាជំនុំរឿងកម្រិតព្រមអត្តន។ការបង្ ባ យនេះបន្តពីអាកេតិការដ្ឋានក្រសួងហាផ្ទៃ បានទទួលពីពម្ដងមួយដោយចោទថាក្រុមលោកគឹមចិត្តអនុប្រធានគណៈកម្មាធិការប្រឆាំងផលិតផលคล้ายคล้ายបានចម្រិតទៀប្រាក់100000ដុល្លារពេលចោទទរុត់ផលិតក្លែងស្រាបៀមួយកលែងការពីខែវិច្ឆិកាឆ្នាំ2021ជាធនធាននៃការមិនបាត់អាជីវកម្មក្រុមហ៊ុន Chiw Themic Group បានដាក់ពីម្ដងចោទថ្ងៃទី6តុល្លារឆ្នាំ2023តាមរយៈមេធាវីលោកអ៊ូចសុភ័ត្រាអតីតតំណែងរាជគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអាតថា វិធានការ anyway> ស hmm, ិល hmm, ្បៈគិតដើម្បីស្វ័យរោគមន្ត្រីពាក់ព័ន្ធនឹងគ្មានដំណាភិបហើយมันអាចតុបស្កាត់អំពើពកលលួយដែលបានដោះស្លាយរាប់ទសវត្សរ៍ទៅនេះបានទេបើការសិល្បៈគិតរកការពុតនោះគ្មានការចូលរួមពីអង្គភាពប្រជាជនអំពើពកលលួយនឹងបើកឲ្យមានការខ្លុំមើលពីក្រុមអង្គការសង្គមស៊ីវិលដែលឯក ريك នោះបើចង់លុបបំបាត់បញ្ហាហ្នឹងបានតើតែរដ្ឋាភិបាលលោកហ៊ុនម៉ាណែតនឹងលុបបំបាត់អំពើពកលលួយបពុណនយមគួរសាននយមហើយត្រូវធ្វើយ៉ាងម៉េចឲ្យទឡាកានឹង ហើយក្រេតកម្ពុជាតាការនឹងប្រពន្ធអង្គរលួយអានឹងมันអាចមុខបាត់បញ្ហានៅបានហើយអង្គភាពប្រចាំអង្គរលួយនឹង ក៏ត្រូវតែឯករាជផងដែរហើយហ៊ានចាត់ការទាំងអ្នកធំអ្នកតូចមិនគិតថាខ្សែអ្នកនេះខ្សែអ្នកនោះខ្សែធំខ្សែតូចឲ្យត្រូវតែចាត់ការទៅតាមប្រជាប្រជាមិនហ្នឹងមិនអាចដោះស្រាយបញ្ហានោះបានប៉ុន្តែលោកថាជាសញ្ញាមួយដែលឲ្យដឹងក្នុងគ្រោះហ៊ានទម្លាយរឿងនេះជាសាធារណៈដើម្បីបង្ហាញមុខមាត់ម न्त्री ពុករលួយបង្កប់ខ្លួនជាម न्त्री អនុវត្តច្បាប់ចរន្តនេះ លោកព្រះបជាបរតនឹងជន់រងគ្រោះនឹងហ៊ានលត់ណាងនឹងហ៊ានបដិងចំពោះម न्त्री ដែលមកពុតអំពើពងលួយបន្តទៀតព្រោះខ្មែរយើងគាត់ថាវាដល់ដំណាក់កាលដល់កណាហើយពងលួយនេះវាថាវាដកស្នែងវាជាប្រព័ន្ធណាអញ្ចឹងព្រះបជាបរតក៏ត្រាំនេះមកណាបើតាមលោកអ៊ុំសំអាង ព្រឹទ្ធិមួយដែលអាចតុបស្កាត់អភិពភកូលលួយបានវាទោះតែប្រព័ន្ធដឹកនាំរដ្ឋតុបស្កាត់ក៏អោយមានក្រមគ្រូសាណិយមនិងមានគណៈបពប្រជាងសម្រាប់តុបស្កាត់ការរំលោភអំណាចនៅថ្នាក់ជាតិទៅអាចបោះសម្អាតមន្ត្រីខិលខូចនិងរដ្ឋវិបាលលុបសម្បត្តិជាតិបានជំនួញបញ្ហានេះមេធាវីលោកអ៊ុយសុភ័ត្រាសូមមិនធ្វើការបច្ច័យបន្ទាមនោះទេយ៉ាងណារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောសុខាធ្លាប់អះអាងថារដ្ឋវិបាលថ្មីចាំបាច់នៅត្រូវធ្វើគណនាទម្រង់គ្រប់វិស័យទៅអាចរកបាន គ្រប់គ្រង100%ក្នុងការជួរុំធ្វើក្រមែតម្រុំយុទ្ធដឹងហើយប្រទេសយើងម្ដងមកនេះបើយើងមិនកែយើងស្លាប់អង្គសង្ញមកផុតណែនាំពាកសមាគមការពៀសិទ្ធិមនុស្សនៃសមាគមអាត់ហុកលោកសង្សានករណារយោថាដើម្បីជំរុញឲ្យរដ្ឋាភិបាលចាត់វិធានការច្បាប់លើមន្ត្រីពពណ៌ឲ្យមានប្រសិទ្ធភាពបើពំនូទេរដ្ឋាភិបាលថ្មីនិងរងកាស្ដីបន្ទោសពីពរដ្ឋនិងជន់រងគ្រោះបើទោះបីលោកថាច្បាប់ស្ដីពីអំពើពុករលួយ អ្នកសុខបាននឹងអ្នកស៊ីសំណូកមានទស្សដូចគ្នាក្តីចាត់វិធានការឲ្យតឹងរ៉ឹងស្វែងរកការពិតឲ្យបានច្បាស់លាស់ហើយបោះស្រាយរឿងហ្នឹងឲ្យមានការជាជាបានពីសាធិរណជនអាហ្នឹងគឺជារឿងដែលគេឲ្យដំណ ্লাই មកដល់ប្រព័ន្ធនៃយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាយើងហើយក៏ជំរុញឲ្យមន្ត្រីទាំងឡាយនឹងคลายរអអាដែរมันហ៊ានទៅប្រព្រឹត្តនឹងអនុវត្តនៅទូនាទីរបស់ខ្លួនខុសច្បាប់ដោយបំពានទាំងអស់ហ្នឹងទេដោយទួតទួលសំណូកប្រទេសបដា បែបនឹងបន្តទៀតទេបាទកាលពីថ្ងៃទី10វិច្ឆិកាឆ្នាំ2023មន្ត្រីផ្កាយមួយនឹងប៉ពួកត្រូវបានចាប់ឃុំខ្លួនក្រោយជំនឿជិនដែលជាប់ពាក់ព័ន្ធនឹងបញ្ហាគ្រឹងញៀនបានប្តឹងមន្ត្រីទាំងនោះថាបានឃុំខ្លួនចម្រិតទាបប្រាក់ចិត្ត60000ដុល្លារជាធនធាននឹងមិនបញ្ជូនទៅតុលាការដើម្បីកាត់ទោសពាក់ព័ន្ធនឹងបញ្ហាគ្រឹងញៀននោះ ថ្មីៗនេះមន្ត្រីនគរបាលជាតិ50នាក់ក៏បានទម្លាយរឿងរ៉ាវអស្ចារ្យពុករលួយរបស់អធិការខណ្ឌកម្ពូលទទួលពីបទល្មើសក្នុងការបំលងឋានៈមន្ត្រីក្រមអវាទដោយទទួលសំណូកពី800ទៅ1000ដុល្លារជាដើមកាលពីខែមករាឆ្នាំ2023អង្គការទំលាភិបអន្តរជាតិបានជិះរបាយការណ៍មួយដាក់ចំណាត់ថ្នាក់អង្គើពុករលួយកម្ពុជាឆ្នាំ2022ស្ថិតនៅក្រមលេខរៀងទី150ក្នុងចំណោម180ប្រទេសដែលជាចំណាត់ថ្នាក់អក្រក់ទី2 ក្នុងជំនំរំប្រទេសជាសមាជិកអាស៊ាននៅអាក្រក់ជាងគេលំដាប់លេខ3នៅតំបន់អាស៊ីប៉ាស៊ីហ្វិករបាយការណ៍សកលនោះបញ្ជាក់ថាកតាដារីរៀងកម្ពុជាមិនឲ្យទទួលបានចំណាត់ថ្នាក់ល្អគឺការខ្វះខាតនៅកិច្ចខិតខំប្រឹងប្រែងក្នុងការធ្វើឲ្យប្រសើរឡើងនៅអភិបាលកិច្ចល្អប្រជាធិបតេយ្យនិងនីតិរដ្ឋខ្ញុំបាទប៉ូលសំបត្តិ VOD